សំចេញគុយអើចុះពិនិត្យដៃមើលចំឡែកណាចំឡែកណាចំជាចំឡែកមិនណាមួយជីវិតរបស់ខ្ញុំមិនដែលជួបប្រទះទេគ្រូខ្ញុំសុំនិយាយទៅត្រង់ចុះខ្ញុំនឹងខ្លួនថារូបប្រហែលយូរទេលោកធ្លាប់ប្រយុទ្ធជាមួយគេការប្រយុទ្ធខ្លាំងខ្លាំងគ្រឿងក្នុងសរសៃទាំងអស់សត្វតែមានរបួសតែរឿងនេះវាមិនអីទេផឹកថ្នាំឲ្យត្រូវនឹងជំងឺហើយចាក់មកជុលប្រាក់នឹងអាចជាសះស្បើយឡើងវិញប៉ុន្តែមនុស្សប្រមាណអ្នកដែលបានជួយសង្គ្រោះលោកកាលពីមុននោះពិតមែនតែកម្លាំងធៀបខ្លាំងបន្តនឹងហើមមកពេលដែរចេតនាពីព្រោះគេបានមកជុលទឹកទៅលេងលឿងចូលទៅក្នុងបលាយទឹកដែលរាំងស្ងួតយូរណាស់មកហើយបលាយទឹកនោះពិតមែនតែមានទឹកប៉ុន្តែសូម្បីតែស្រុកភូមិក៏មានគ្រោះទឹកចំនួនដែរណាលោកនិយាយនេះត្រឹមត្រូវណាមកនៅក្នុងខ្លួនរបស់លោកផ្ដុំគ្នាដោយកម្លាំងធាតុខុសៗគ្នា6ចំណែកក្នុងនោះគឺមានចំណែកខ្លាំងរបស់អ្នកខ្លាំងនៅភ្នំឈើខ្មៅកម្លាំងធាតុ3ទៀនតូច2ធំ1គឺជារបស់មនុស្សម្នាក់ធ្វើឲ្យត្បិតតែខ្ញុំមិននឹងបាក់នឹងវិជាគុណរបស់គេតែការសន្និដ្ឋានរបស់ខ្ញុំក៏អាចចាប់អារម្មណ៍ដឹងថាគឺមានចំហាយបិសាចខ្លាំងគេបែងចែកជា2ដងបញ្ចូលកម្លាំងធាតុទៅក្នុងរាងកាយរបស់លោកគឺដើម្បីទប់ស្កាត់កម្លាំងធាតុមួយចំណែកមុនហាកម្លាំងធាតុពីរចំណែកដែលនៅសេសសល់មានសភាពស្មើគ្នាដោយមានបំណងបង្ក្រាបធាតុទាំង4មុននោះនេះគឺជាកម្លាំងធាតុបហុសានប្រកាសជាលោកយាដែលជាគ្រូរបស់លោកបញ្ជូនឲ្យលោកគ្រូពេទ្យភិនពិតជាពេទ្យទេវតាគាត់គ្រាន់តែស្ទុំជីបចោលខ្ញុំគាត់ដឹងថាខ្លួនខ្ញុំមានកម្លាំងធាតុ6ចំណែករឿងនេះគ្មានអីចម្លែកទេចម្លែកត្រង់ថាគាត់ឯងនិយាយចេញពីប្រវត្តិវិញគាត់ថាកម្លាំងធាតុរបស់នៅនេះតុងហ្វាំងមានចំហាយបិសាចប្រមាណភាគរឿងនេះក៏ត្រឹមត្រូវដែរអញ្ចឹងគាត់មកដើម្បីលោកគ្រូពេទ្យភិនខ្ញុំលើកថាលោកព្យាបាលជំងឺឲ្យគេមានវិន័យមួយពេលជួយជីវិតគេហើយលោកនឹងសុំឲ្យម្នាក់នោះទៅសម្រាប់មនុស្សម្នាក់ផ្សេងទៀតឲ្យលោកតើមែនទេមិនខុសទេពិតជាមានវិន័យបែបនេះមែនខ្ញុំមិនសម្រាប់មនុស្សឲ្យលោកទេដូច្នេះលោកក៏មិនចាំបាច់ព្យាបាលឲ្យខ្ញុំដែរទី1ណាជំងឺលោកធ្ងន់ណាស់ខ្ញុំព្យាបាលមិនជាទេទី2ទោះជាព្យាបាលជាក៏មានមនុស្សយកព្រមទៅសម្រាប់មនុស្សឲ្យខ្ញុំដែរមិនចាំបាច់លោកទេណាអ្នកណាមកមាត់ធំយ៉ាងនេះដល់អញអញ្ជើញពេលល្បីសម្រាប់មនុស្សឲ្យមកដល់កន្លែងអ្នកជំងឺស្នាក់អាស្រ័យបានម្នាក់នេះមានតេកតងអីជាមួយនឹងឆុងទៅកំឡុងធាតទាំង6នៅក្នុងរាងកាយរបស់លោកបណ្ដិញមិនចេញបង្ក្រាបមិនកើតសង្កត់ក៏មិនជាប់នេះពិតជាប្រមាថពិតមែនខ្ញុំទទួលការពឹងពាក់ពីគេឲ្យមកព្យាបាលឲ្យលោកមែនប៉ុន្តែមើលតាមជំងឺរបស់លោកគឺមានការតេកតងជាមួយនឹងកំឡុងធាតវិធីតតចាំមកជួបប្រាក់នឹងប្រាថ្នាំទៅមានប្រសិទ្ធភាពតាមពីខ្ញុំធ្វើប៉ែនមកមិនអាចជួយជំងឺបែបនេះទេខ្ញុំអាចសមត្ថភាពគួរឲ្យរីកខ្លួនណាលោកគ្រូប៉ែនភីងអញ្ចឹងលោកថាតើមើលរបួសសាច់ច្បងធំខ្ញុំអាចព្យាបាលបានទេរបួសរបស់គាត់ទេវតាក៏ពិបាកជួយដែរតែថ្ងៃនេះអ្នកទាំងអស់គ្នាបានជួបខ្ញុំគឺនៅសល់ឱកាសរួចខ្លះណាហេតុនេះខ្ញុំត្រូវការពេលវេលាខ្លះដើម្បីស្រាវជ្រាវដាំស្ងប់ស្មារតីដល់ក្របនេះមានតម្លៃខ្លាំងណាស់មិនងាយនឹងរត់បានទេណារត់ដល់ថ្ងៃលោកផឹកមកក្របដូច្នេះលោករួចបាន100ថ្ងៃក៏ដូចជាទុកពេលឲ្យចំរំជួបបានជួយលោកដែរលោកគ្រូភិនបើឆ្នាំនេះមានតម្លៃយ៉ាងនេះ
ទុកឲ្យអ្នកដទៃវិញទៅខ្ញុំរត់ថែប្រកល8ថ្ងៃទៀតក៏គ្មានខុសគ្នាទេទុកការស្លាប់ជារឿងធម្មតាពិតជារឹកពីកូនប្រមែនគឺអញ្ចឹងសោះគឺអញ្ចឹងសោះមយូរ៉ាខៀវចាប់ពីថ្ងៃនេះតទៅនាងត្រូវនៅកន្លែងនេះថែលោកលេងហើយណាមិនបានទេខ្ញុំទៅរៀបការប្តីទៀតណាអ្នកណាចង់មកថែទាំប្រុសចង្រៃជួយធ្ងន់បែបនេះក្រោយពេល100ថ្ងៃមុខរបស់នាងត្រូវការថ្នាំទ្រទ្រង់សុខភាពនាងមិនធ្វើតាមពាក្យខ្ញុំទេតែលទ្ធផលគិតខ្លួនឯងផងណាប្រុសចង្រៃនេះទុកល្បិចកលមួយទៀតការពិតបរមម្នាក់នេះរូបរាងសង្ហាគួរសមបើសិនជាខ្ញុំតាក់តងគាត់មិនស្រួលឲ្យរៀបការជាមួយគាត់បានផងប្រុសលើលោកនឹងអាចប៉ះពាល់បានតែគេម្នាក់នេះប៉ះពាល់មិនបានទេតែបើមិនចឹងទេបើមិនចឹងយ៉ាងម៉េចបើមិនចឹងទេនាងសាករបស់មើលទៅប្រហែលជាថ្ងៃក្រោយលែងមានមយូរ៉ាខៀវទៀតហើយគឺច្បាស់ជាចំធ្ងន់ធ្ងរយ៉ាងនេះអីបើប្រៀបជាមួយនឹងរឿងយកប្តីជីវិតប្រកបជាសំខាន់ជាងហើយនៅមានដើមនេះទៀតណានាងយកមកពីណាយកទៅសងគេវិញតើបើមិនចឹងទេលីហូឆុងមានភាពទៅតោះអឺអ្នកប្រុសលីហូឆុងខ្ញុំលាសិនហើយណាចាំដល់ពេលរកឃើញមជ្ឈបាយខ្ញុំច្បាស់ជាជីសេះយ៉ាងលឿនមកជួយលងជាមិនខានទេបងលីហូថ្ងៃក្រោយបើមានការអីប្រែផ្ដាំផ្ដាំមកចុះណាខ្ញុំមានអីប្រែផ្ដាំទេនេះក៏រំខានលោកគ្រូខ្ញុំទៅបានអឺមិនរំខានទេអស់មែនហើយដើមនេះលោកគ្រូប៉ែតភីងលែងត្រូវការហើយខ្ញុំក៏មិនត្រូវការដែរអីអ្នកខ្លះហានត្រូវហើយអ្នកខ្លះហានដើមនេះលោកនៅត្រូវការទៀតទេលេងសានចេញដំណើរចាំណាថ្ងៃក្រោយកុំខ្វះការគូសសំចំពោះលោកគ្រូខ្ញុំហ៎ហ៎នេះហៅថាខ្វះការគូសសំហីសុំអត់ទោះអ្នកទាំងអស់គ្នាគឺជាអ្នកក្លាហានរបស់ប៉ាហូសានមែនទេអូខ្ញុំគឺជាពូជឈិងរបស់ប៉ាហូសានសុំទោះអ្នកក្លាលីហ៊ូននៅកន្លែងនេះណាលោកគ្រូខ្ញុំខ្ញុំមកគលីហ៊ូខ្ញុំលីហ៊ូលោកចង់ធ្វើអីនឹងខ្ញុំនឹងថាថ្ងៃនេះអ្នកប្រុសលីហ៊ូមកដល់ហើយលឺថាអ្នកប្រុសលីហ៊ូចូលចិត្តផឹកស្រាខ្ញុំបានរៀបចំស្រា8អត្តិនសិតខំថាអ្នកខ្លះលីហ៊ូទទួលយកមនុស្សជាអ្នកប្រុសលីហ៊ូយល់យ៉ាងម៉េចដែរវ៉ាសំទោសអ្នកដែលខ្ញុំស្គាល់សម្លាញ់ឈ្មោះអីដែរខ្ញុំគឺជាអ្នកជំនបត្តិសឹងមកតាអូឈ្មោះថកទីរបស់ខ្ញុំមិនគួររំលឹកទេអំណាចតិចតួចសូមអ្នកប្រុសទទួលយកជុំពើអ្នកខ្លះហានលីងឆាប់ជាសះស្បើយបងប្រុសស៊ឺម៉ាគួរសំពេចហើយមិនអាចចាត់ទុកថាជាអំណាចតិចតួចទេនេះគឺជាអំណាចធំណាស់បងស៊ឺម៉ាអញ្ចឹងខ្ញុំអរគុណលាសិនណាអរគុណអរគុណនេះម្ដងនេះមានស្រាប់ខខាងអរឆុងបាទអញពិតជាអត់ស្គាល់អ្នកយកអំណាចនេះមកមែនណាលោកគ្រូខ្ញុំពិតជាស្គាល់ពួកគេទេគេអត់មានលិខិតសួរសុខទុក្ខហើយអត់មានអក្សរសម្គាល់ទៀតតើអ្នកយកអំណោយនេះជាអ្នកណាទៅលោកគ្រូធ្វើច្បាប់ខ្ញុំមិនដឹងតែខ្ញុំមកទៅពួកគេដូចជាអត់មានអំណរក្រអីទេហើយក៏មិនដឹងសាច់ដែរបើសិនជាពិតជា
អត់មានជាប់សាច់ឈាមជាមួយគេផងមិនគួរទទួលអំណោយរបស់គេទេមិនមែនជូនលោកផងលោកធ្វើស្អីនឹងលោកគ្រូស្រានេះឈ្ងុយណាស់លោកគ្រូចង់ភ្លក់មួយបន្តិចទេលោកគ្រូចិត្តការពៀមអាចអត់ទេស្រានេះគ្មានប្រព័ន្ធខ្ញុំខ្លាចណាស់ឯងក៏ត្រូវទៅប្រយ័ត្នខ្លួនដែរបាទមនុស្សយើងកាន់តែចាស់កាន់តែអត់បានការកាន់តែចាស់កាន់តែកំសាស្អីក៏យល់ថាមានថ្នាំពុលដែរយល់ល្អអ្វីក៏មិនបាច់ញ៉ាំដែរមែនទេនេះហ៊ាននិយាយច្រើនជាងនេះបន្តិចទេខ្ញុំកំដៅលោកផឹកស្រីផឹកនេះមកផឹកពិតជាស្រាល្អឆ្ងាញ់ណាស្រានេះស្រាល្អពិតជាស្រាល្អមែនពិតជាស្រាល្អមែននេះលោកមានផឹកផងមើលក៏ដឹងស្រាល្អសួរថាកន្លែងណាមានហាងស្រាក្មេងកងវាលចង្អុលទៅភូមិសញ្ញហូខ្ញុំគ្រាន់តែហិតក្លិនក៏ដឹងថាស្រាអឺហួធើដែលគេរសាទុក62ឆ្នាំពិតជាស្រាល្អមែនពិតជាស្រាល្អមែនអូរីច្បងរីច្បងពិតជាមានចំណេះដឹងជ្រៅជ្រះមែនខ្ញុំគិតថាខ្លួនខ្ញុំមានការយល់ដឹងចំពោះស្រាគួរសមហើយប៉ុន្តែខ្ញុំគ្រាន់តែដឹងថាស្រានេះប្រហែលជារសាទុកជាង60ឆ្នាំហើយប៉ុន្តែរីច្បងសូមបិភកក៏មិនផឹកផងហើយអាចដឹងពីឆ្នាំវាពិតប្រាកដទៀតខ្ញុំពិតជាកត់សារណារីច្បងមកលោកមិនយល់តើទេមកផឹកជាមួយខ្ញុំមកពេញទៅខ្ញុំនឹងឯងជួបគ្នាដល់ចែកដល់មិនដែលស្គាល់គ្នាផងខ្ញុំបានហាត់ខ្លួនស្រាឯងស្គប់ស្គាល់ណាស់ទៅហើយមិននឹងហ៊ានឈានមួយកម្រិតទៀតភ្លក់ស្រាដល់ល្អរបស់ឯងនោះអេរីច្បងចាំបាច់គួរសមយ៉ាងនេះធ្វើអីនៅគ្រប់ទីកន្លែងសិតតែជាបងប្អូនម្យ៉ាងទៀតខ្ញុំមានចំណេះដឹងរបស់ស្មាច់ជាច្រើនចង់សុំឲ្យរីច្បងជួយប្រយុទ្ធដល់ខ្ញុំទៀតផងបើអញ្ចឹងយើងធ្វើតាមសម្ដីឯងចុះមិនគួរសមទៀតទេអ្ហ៎ចេញចាស់ណាមកនេះនេះឈ្មោះអីចាផឹកក៏ផឹកទៅចាំបីហិតខ្មៅយកខ្វះការគួរសមចំពោះមិត្តភក្តិខ្ញុំមកមកមកសុបចេញចេញមកមកនេះឈ្មោះមកយាស្រាល់អូខ្ញុំទៅគោជូជូគឺដូនតាកាលពីមុនជូធីឬមរងាក្រោកហាត់គុណនោះគឺដូនតារបស់ខ្ញុំហើយចំណែកខ្ញុំឈ្មោះឈៀនឈឿឈៀនឈឿគឺបានន័យថាអាយុយឺនយូរសុំទោសអ្នកប្រុសអ្នកប្រុសឈ្មោះអីតកូលអីដែរអូខ្ញុំតកូលលីងហូឈ្មោះតែមួយទេគឺឈុងអូលីងហូឈុងតកូលល្អឈ្មោះក៏ពិរោះស្ដាប់ដែរអរគុណបងជូមកយកផឹកទៀតទៅមកមកមកចេះមកមកអ្នកប្រុសពិតមែនតើអ្នកប្រុសមានស្រាល្អប៉ុន្តែអត់មានពេញល្អបែបនេះគឺមិនល្អគ្រប់ដប់ទេមានភាពសៅហ្មងសោកស្ដាយអូបងជូហាននេះគឺនៅព្រៃភ្នំមានតែចានទាំងនេះទេត្រង់ផឹកសិនទៅមិនបានដាច់ខាតមិនបានដាច់ខាតបើមិនចឹងទេគឺខ្ជះខ្ជាយដល់ស្រាល្អទាំងនេះអាយ៉ាស្មមដល់ថាអ្នកប្រុសមានចិត្តខ្ជិះខ្ជាយចំពោះស្រាល្អបែបនេះសោះបានន័យថាមិនទាន់យល់ពីរសជាតិបីយ៉ាងក្នុងវិធីផឹកស្រាផឹកស្រាខុសខុសគ្នាគឺត្រូវតែប្រើពេញខុសគ្នាផឹកស្រាហ្វិនចាគឺគួរតែមានពេញគុជកំណាប់ថាងសោថាចាក់ស្រាក្នុងចានគុជមានពន្លឺបានន័យថាបើប្រើពេញគុជយកមកចាក់ស្រាហ្វិនចា
អាចបង្កើតរសជាតិសំហាត់ផលសំហាត់ផលនៅមានទៀតបើចង់ផឹកស្រាព្រមដែនមួយអាទិត្យនេះត្រូវតែប្រើពេញស្នែងរមៀតទៅអាចបង្កើតក្លិនឈ្ងុយត្រូវដឹងថាពេញគុជបង្កើតពណ៌ស្រាពេញស្នែងរមៀតបង្កើតក្លិនស្រាចាស់បុរាណស្មោះត្រង់នោះមិនកុហកពួកយើងទេសំហាត់ផលសំហាត់ផលចាំបើផឹកស្រាទៅពេញមួយជូរត្រូវប្រើពេញអីទៅគឺប្រកាសថាត្រូវប្រើពេញរាត្រីកំណាប់ពលថាស្រាតាពាំងបៃជូរពេញពលឺរាត្រីចិត្តផឹកត្រូវតែដេញចបៃភ្លៀកស្រាតាពាំងបៃជូរមានពណ៌ក្រហមស្រស់ដល់ពេលចាក់ចូលពេញរាត្រីគឺមានពណ៌ដូចឈាមប្រផឹកទៅគឺអស់ចាស់ខ្លាំងណាស់អូចាំបើផឹកស្រាកៅលៀងត្រូវប្រើពេញអីស្រាកៅលៀងគឺជាស្រាល្បីចាស់កម្រើជាងគេទាំងអស់គ្នាដឹងថាតាអ៊ីធ្វើស្រាប៉ុន្តែអត់ដឹងពីវិធីគាត់ធ្វើស្រាកៅលៀងទេដូច្នេះស្រានេះត្រូវតែប្រើពេញស្ពាន់យូរមកផឹកបែបនេះទើបមានលក្ខណៈបុរាណលោកបងជួយខ្ញុំពិតជាចិត្តនឹងតិចតួចណាស់មិនដឹងថារវាងស្រាល្អនិងពេញល្អមានន័យធំធេងនេះទេលោកបងជួយបើអនុញ្ញាតចាំតិចបានទេល្អអរគុណនៅមានទៀតបើផឹកស្រាថ្នាំ100មុខគឺគួរតែផឹកពេញវល់បុរាណបែបនេះទើបបង្កើនក្លិនឈ្ងុយរបស់វាសំហាត់ផងសំហាត់ផងអញ្ចឹងបើចង់ផឹកស្រាជុងយិនហុងរបស់សៀវសិញគួរតែប្រើពេញអីទៅអញ្ចឹងគួរតែប្រើពេញប៉ោះស្លែងពេញប៉ោះស្លែងគឺពេញក្នុងលោទាំង5របស់សុងខាងជើងស័កសមជាងគេលោលូល្អជាងគេលោជីងជាប់លេខ2លោគួនគឺទិញក៏ល្អដែរប៉ុន្តែត្រូវចាំមិនអាចប្រើពេញប៉ោះស្លែងសុងខាងត្បូងទេពីព្រោះមានចំហាយទ្រុតទ្រោសំហាត់ផងសំហាត់ផងផឹកស្រាពណ៌ត្រូវប្រើពេញអីស្រាពណ៌គឺត្រូវតែប្រើពេញមរកតពេញមរកតកំណាប់ធានគួងហៃថាបានពលថាអើក្រហមកាត់ស្លឹកទំលាប់ទុំខ្មៅតែងស្រាយកផ្កាពណ៌ទុំខ្មៅតែងស្រានាងគិតទៅមើលខែ3ផ្កាពណ៌រីស្គូស្គីហាងស្រាធំតូចនៅហាងចឹងសុទ្ធតែជាស្រាផ្កាពណ៌ទុំខ្មៅក្រហមមរកតអ្នកផឹកស្រាលើកពេញមរកតដែលចាក់ស្រាពណ៌ឡើងពេញហើយសម្លឹងមើលផ្កាពណ៌ដែលស្អាតត្រូវនឹងដំណក់ភ្លៀងស្រិចស្រិចហើយលើកផឹកចែកអីយ៉ារសជាតិនោះអ្នកទាំងពីរថាទៅមើលត្រូវតែប្រើពេញមរកតមែនទេសំហាត់ផងសំហាត់ផងនេះយ៉ាងម៉េចនឹងនៅមានទៀតបើចង់ផឹកស្រាអ៊ីលូមួយអាទិត្យនេះគឺត្រូវតែប្រើពេញកាចាទៅវាស័កសមជាងគេដូចជាទឹកកកខេងធូលីបែបនេះទៅអាចបង្ហាញនៅចំណុចល្អបំផុតរបស់វាអេលោកកត្តាពីអួតអាំងលោកពិតជាអួតអាំងបានពីរស់ស្ដាប់ណាទោះជានៅលើលោកនេះពិតជាមានពេលរញ៉េរញ៉ៃចម្លែកទាំងនេះក៏ដោយយ៉ាងច្រើនជាប់បានតែមួយមុខពីរមុខតែប៉ុណ្ណោះមិនមែនទេអូមិនមែនទេមិនមែនទេពួកមនុស្សសុភាពថ្លៃថ្នូរដែលប្រកាន់រឿងផឹកស្រាស្រងក្លិនគឺប្រកាសជាមានគ្រប់មុខទាំងអស់អ្នកសុភាពអីអេគឺក្ររហេងរហាមដូចជាលោកអញ្ចឹងហ៎ចាត់ទុកថាជាមនុស្សសុភាពដែរច្រើនខ្ញុំមិនហ៊ាននិយាយទេប៉ុន្តែក៏មិនតិចដែរតែមានរឹកពីសុភាព3ភាគដែរវ៉ា3ភាគឯណោះហ៎តែសំបី1ភាគក៏ខ្ញុំមិនឃើញដែរ